បុគ្គលដែលតាំងខ្លួនជាតាឥសីនៅជើងភ្នំត្បែងត្រូវតែលុបចោលវីដេអូបង្ហោះនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងការអូសទាញគេឲ្យជឿទៅលើខ្លួននេះជាកំណត់ហេតុនៃដំណោះស្រាយរឿងអាស្រមរបស់បុគ្គលដែលតាំងខ្លួនជាតាឥសីនៅជើងភ្នំត្បែងខណៈដែលបុគ្គលតាំងខ្លួនជាតាឥសីយកសាសនាបិទបាំងបោកប្រាស់ប្រជាពលរដ្ឋមន្ត្រីស្នើឲ្យបុគ្គលរូបនេះលុបចោលនៅវីដេអូដែលបានបង្ហោះនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងការអូសទាញគេឲ្យជឿលើខ្លួនត្រូវសុំច្បាប់ពីអាជ្ញាធរសម្រាប់ការសាងសង់អាស្រមនិងត្រូវរាយការណ៍អំពីសមាជិកព្រមទាំងរចនាសម្ព័ន្ធរបស់ខ្លួនឲ្យបានច្បាស់លាស់យោងតាមកំណត់ហេតុបានបញ្ជាក់ថាជាកិច្ចចាប់ផ្ដើមលោកបណ្ឌិតឆាយបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាខ្ញុំប្រកាសណាសូមក្រាបបង្គំថ្វាយសម្ដេចព្រះសង្ឃព្រះមេគុណព្រះអនុគុណព្រះធេរាធិរៈគ្រប់ព្រះអង្គជាទីសក្ការៈឯកឧត្តមលោកស្រីដែលមានវត្តមាននៅក្នុងកិច្ចប្រជុំនេះឱកាសនេះដើម្បីត្រួតពិនិត្យលើការសាងសង់អាស្រមវង្សចក្រយុទ្ធដែលស្ថិតនៅភូមិក្រាំងដូងឃុំព្រះឃ្លាំងស្រុកត្បែងមានជ័យខេត្តព្រះវិហារលោកកឹមរិទ្ធីអភិបាលនៃគណៈអភិបាលខេត្តព្រះវិហាររដ្ឋបាលខេត្តមិនបានហាមឃាត់ពាក់ព័ន្ធទៅនឹងជំនឿនោះទេប៉ុន្តែត្រូវបញ្ជាក់ឲ្យច្បាស់ពីគោលបំណងនិងបែបបទនៃការគោរពនៃជំនឿរបស់ខ្លួនឲ្យបានច្បាស់លាស់បន្ថែមពីលើនេះទៀតដើម្បីគ្រប់គ្រងឲ្យបានច្បាស់លាស់ក្នុងនាមជាអាជ្ញាធរដែនដីសូមឲ្យតំណាងនិងអ្នកគ្រប់គ្រងអាស្រមវង្សចក្រយុទ្ធដែលស្ថិតនៅក្នុងភូមិក្រាំងដូងឃុំព្រះឃ្លាំងស្រុកត្បែងមានជ័យខេត្តព្រះវិហារធ្វើការបញ្ជាក់ជូនអង្គប្រជុំពាក់ព័ន្ធទៅនឹងច្បាប់បទបញ្ញត្តិដែលពាក់ព័ន្ធរចនាសម្ព័ន្ធក្នុងការគ្រប់គ្រងប្រភពហិរញ្ញវត្ថុនិងខ្លឹមសារនៃវីដេអូដែលបានបង្ហោះនៅលើបណ្ដាញសង្គមនានាពេលកន្លងមកលោកមានភាតំណាងអាស្រមវង្សចក្រយុទ្ធបានលើកឡើងថាគោលបំណងក្នុងការបង្កើតអាស្រមនេះគឺចង់ប្រែក្លាយជាមជ្ឈមណ្ឌលវិបស្សនាដែលមិនទាន់មានថវិកាគ្រប់គ្រាន់ហើយពេលនេះគ្រាន់តែធ្វើតូបស្នាក់នៅបណ្ដោះអាសន្នតែប៉ុណ្ណោះចំពោះថវិកាមិនទាន់មានអ្នកឧបត្ថម្ភច្បាស់លាស់នោះទេហើយកន្លងមកក៏មានអ្នកមកស្នាក់នៅតែនៅក្នុងរដូវវស្សាតែប៉ុណ្ណោះមិនមានការស្នាក់នៅជាអចិន្ត្រៃយ៍នោះទេចំពោះទីតាំងនេះមានការចុះបញ្ជីប្លង់ត្រឹមត្រូវកន្លងមកពេលមានកម្មវិធីតែងតែធ្វើការជូនដំណឹងទៅអាជ្ញាធរដែនដីដើម្បីជួយការពារសុវត្ថិភាពជាពិសេសគឺស្ត្រីអាស្រមមានគម្រោងក្នុងការសាងសង់ប្រាសាទនៅលើទីតាំងនេះពិតប្រាកដមែនប៉ុន្តែមិនយកតាមរចនាបថប្រាសាទអង្គរវត្តនោះទេបន្ទាប់ពីបានពិភាក្សារួចមកអង្គប្រជុំបានឯកភាពធ្វើការណែនាំតំណាងអាស្រមដូចខាងក្រោមមួយតំណាងអាស្រមត្រូវមកបំពេញបែបបទឲ្យបានត្រឹមត្រូវជាមួយនឹងអាជ្ញាធរមូលដ្ឋានពីលុបនៅវីដេអូដែលបានផ្សព្វផ្សាយតាមបណ្ដាញសង្គមនានាពេលកន្លងមក3ត្រូវគ្រប់គ្រងនិងរាយការណ៍ពីសមាជិកនិងរចនាសម្ព័ន្ធរបស់អាស្រមក៏ដូចជាអ្នកមកគោរពប្រតិបត្តិឲ្យបានច្បាស់លាស់អង្គប្រជុំបានបញ្ចប់នៅវេលាម៉ោង 11:35 នាទីព្រឹកប្រកបទៅដោយភាពស្និទ្ធស្នាលនិងការទទួលខុសត្រូវខ្ពស់